ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទទីនទីននេះខ្ញុំនោះណាថ្ងៃនេះពួកយើងទាំងពីរអ្នកនៅសូមណែនាំអ្នកទាំងអស់គ្នាអំពីផលិតផលផ្នែករសាស្បែកមុខមួយប្រភេទដែលវាគឺជាប្រភេទលេដែលខុសពីលេដតីវាមិនមានជាតិកាត់ព្រមទាំងជួយព្យាបាលនៅមុខមុនរោលកន្ទួលនិងអាឡែស៊ីជាពិសេសគឺអ្នកដែលមានបញ្ហាស្បែកខ្មៅស្រាប់ផងដែរបាទហើយផលិតផលដែរក៏មានលក់តាមបណ្ដាប្រទេសដូចជាប្រទេសជប៉ុនកូរ៉េនិងថៃហើយឥឡូវនេះក៏បាននាំចូលមកដល់ប្រទេសកម្ពុជាផងដែរហើយសម្រាប់ប្រទេសដែលជន់នៃគាត់ប្រើមិនត្រូវគឺក្រុមហ៊ុនធានាសងលុយវិញផងដែរអញ្ចឹងចិត្តដល់ឱកាសចូលឆ្នាំខ្មែរហើយកុំភ្លេចទិញយកតលៀបឲ្យបានមុខស្អាតទាំងអស់គ្នាណា